សួស្តីបងប្អូនឥឡូវយើងមករៀនសរសេរនៅព្យញ្ជនៈនៃភាសាខ្មែរជាបន្តព្យញ្ជនៈដែលយើងត្រូវរៀនសរសេរនៅថ្ងៃនេះគឺព្យញ្ជនៈអក្សរតើឥឡូវយើងមករៀនសរសេរទាំងអស់គ្នាសូមអរគុណចាំជួបគ្នានៅវគ្គជាបន្តទៀត